ូអន្តរជាតិទី2ត្រូវជាគូទី4តាមលេខរៀងរវាងកម្ពុជាជាមួយនឹងថៃទឹកទី1 Round 11 2 3 4 5 6 7 8 9 10អោបអរសាទរនីសុភីនីសុភីត្រូវបានទូរស័ព្ទឧបត្ថម្ភពីក្រុមហ៊ុនណូគៀ 7.2 មួយគ្រឿងបាទស្មាតហ្វូនបាទដែលមានតម្លៃ289ហើយក៏ជាទូរស័ព្ទ smartphone ដ៏ទំនើបទាន់សម័យបំផុតមួយដែលក្រុមហ៊ុន Nokia នឹងធ្វើការឧបត្ថម្ភអញ្ចឹងលោកអ្នកនឹងអាចងាកមកប្រើប្រាស់នៅ Nokia បាទដែលជាទូរស័ព្ទទំនើបបំផុតហើយ smartphone នេះគឺបាទបកុលជូនដោយអ្នកស្រីសោមសូផារីបាទបាទជាភ្នាក់ងារគម្រោងផ្នែកផ្សព្វផ្សាយបាទជាន់ខ្ពស់របស់ក្រុមហ៊ុន Nokia KTH បង្គោលក្រហមកីឡាករនីសុភីទទួលជ័យជំនះលើកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវសុគន្ធភុំសន្លប់នៅក្នុងទឹកទី1បាទយើងអាចសងសឹកបានវិញជាមួយនឹងការសងសឹកជួសឲ្យកីឡាករមិញមិញដែលមានកីឡាករបាទសុគន្ធភុំយកជ័យជំនះទៅលើកីឡាករសុគន្ធភុំឲ្យសន្លប់ទឹកទី1បាទហើយសូមរឹករូបអនុស្សាវរីយ៍មួយពីបាទអ្នកនាងបាទសោមសុផាវីបាទកូនជូន 7.2 មួយគ្រឿងស្មាតហ្វូនទំនើបទាន់សម័យថ្មីដែល